បងទាំងអស់គ្នាតោះមើលវេលាពុតប៊ីមកខ្ញុំទាំងអស់គ្នាបងបងចាដើរមើលផ្ទះប្រជុំហ៎បងបងនេះគឺជាវេលាប៊ីរបស់យើងបងបងចាស្អាតអត់ប៊ីហ្នឹងបងបងចាខ្ញុំញ៉ាំនេះសិតផ្ទះរបស់ខ្ញុំនៅណាចាបងបងអានេះសិតផ្ទះខ្ញុំនៅចាផ្ទះខ្ញុំរបស់យើងនៅហើយគឺយើងនៅ80%ហើយបងបងចា ប្រភេទ B បែបហ្នឹងណាចាប្រភេទ B បែបហ្នឹងតម្លៃពេញតម្លៃបងរំដួល98000ចាតម្លៃបងផ្ដាច់83000ចានៅសល់មួយផ្ទះចាបងប្អូនអង្គមេងចាប់អារម្មណ៍អាចនឹងមកបានឬក៏ចង់បានផ្ទះកាន់សាចូលនៅចាក៏យើងមានដែរតែគាត់ថាតម្លៃលឿននឹងបន្តិចណាចាអញ្ចឹងអង្គមេងចាប់អារម្មណ៍មកមើលបានចានេះថតទស្សនភាពចាជាងចានេះជាងកំពុងហ្នឹងទៅ ផ្ទះ2 37 38លឿនខាងមែនតើអ្នកអត់ទាន់បានកន្លះខែណាគាត់ទិញបុកគ្រឹះចាកងតា6ខែកាន់សោនៅឲ្យមើលចាក់ស្ដែងលឿនណាស់ហ្មងអើយចានេះផ្ទះរបស់គាត់ប្រភេទ B ចាសម្រាប់ប្រភេទ B តម្លៃបងរំលួ98000តម្លៃបងផ្ដាច់83000យើងនៅសល់មួយផ្ទះទល់មុខផ្ទះគាត់ចាអញ្ចឹងបងចាប់អារម្មណ៍អីអាច chat ចូល page ស៊ូបងមានថែមបានណាចា ហើយផ្ទះគាត់នេះទិញដីមួយផ្ទះមួយអង្គពូមេចាហើយសុំសង់ផ្ទះកណ្ដាលដីទៀតអូយស្អាតដល់បងបងអើយចាំមើលទៅតែឥឡូវជាងខ្ញុំជីកលបងហ្នឹងចាផ្ទះគាត់ក៏បានកន្លះខែនេះយើងកងត្រាជាមួយគាត់6ខែគាត់ចូលនៅណាបងបងចានេះទៅជាងស្លាកស្នាមទៅជាងខាងយើងនេះធ្វើលឿនណាស់បងបងនេះកំពុងដឹកដាក់អីចាកំពុងអត់ដាក់ដាក់ហើយអូយមេឃនេះដងមិនទេដងឆាក់ដងក្តៅ មេឃនេះឆាក់ក្តៅមេឃអាអត់មកជាងឈប់អី អត់យកបប មកជាងសម្រាប់អីបងបងចាសម្រាប់បងបងអឺដែលចាប់អារម្មណ៍ប្រភេទវីឡាតូចានេះនេះអេបងបងនេះភ្ញៀវកែលើកចង្ក្រានបាយមកក្រោយភ្ញៀវរបស់យើងគាត់កែច្រើនបងបងគាត់លើកចង្ក្រានបាយមកក្រោយហើយនេះកែចេះចេះសឹកទិញចាបុកគ្រឹះទេហើយបងបងមិនព្រួយមិនបារម្ភមិនភ័យទៅទៅមិនបាច់កើតទុកអីទាំងអស់ហ្មងចាតានី1លានភាគរយនៅលើគម្រោងពិសីស្រីទូកនេះហ្មងណាចា ជាងពងធ្វើដែរតែនេះរួចរាល់ហើយឃើញទេបងបងចាអានេះអេអេរបស់យើងណាចាបងបងឃើញអត់ភ្ញៀវសទឹងបុកគ្រឹះបុកគ្រឹះនេះតែហើយណាចាចិត្តបកគលទេសឲ្យអីហើយនៅលើនេះគឺផ្លូវមេណាបងបងនៅលើផ្លូវមេយើងនេះបងបងនៅកន្លែងកសនេះពីរផ្ទះបែរមុខទៅជើងចាមកមកលឿនវឺតវឺតផ្លូវមេអានេះផ្ទះភ្ញៀវ ឥឡូវផ្លូវមេហ្នឹងយើងសង់ម៉ូត A ណាបងបងតម្លៃបងមលួ125,000ម៉ូត A ចាតម្លៃបងផ្ដាច់105,000ចានេះផ្ទះភ្ញៀវទិញមកផ្ទះទៀតនេះចានេះទៅផ្ទះវាមានធ្វើចន្លោះចន្លោះដោយសារភ្ញៀវទិញមុនទិញក្រោយទិញមុនទិញក្រោយបងបងឃើញទេចានេះ A នេះសសផ្ទះភ្ញៀវនៅបងបងផ្ទះអត់ម្ចាស់ទេណាចាផ្ទះភ្ញៀវនៅចាហើយនោះអឺចិត្តរួចរាល់ដែរបងបងឃើញចានេះភ្ញៀវទិញបុកគ្រឹះនេះភ្ញៀវយកនេះទិញបុកគ្រឹះនេះចាហើយអ្នកដែលទិញបុកគ្រឹះចាខ្លាចក្នុងការតម្លាក់លុយច្រើនត្រូវអត់ចាបងបងតម្លាក់ត្រឹមតែ5%នៃតម្លៃផ្ទះបើម៉ូត A នេះស្មើ5000ជាងចាហើយតម្លាក់ហើយកងត្រា6ខែចាំផ្ទះរួចរាល់ចាំបងបងធ្វើការមកបងផ្ដាច់ទទួលផ្ទះទទួលខុសមកចាសម្រាប់អ្នកអត់ហ៊ានតម្លាក់លុយច្រើនណាបងបងចាឬក៏តម្លាក់10ក៏បាន20ក៏បាន30ក៏បានចា តម្លាក់ប៉ុណ្ណឹងក៏បានហើយកងត្រា6ខែផ្ទះរួចរាល់ចាំមកទទួលផ្ទះមកណាចានេះប្រភេទ A ចានៅជាប់ផ្ទះជាងកំពុងធ្វើហ្នឹងយើងនៅសល់ពីផ្ទះទៀត A ណាបងបងបងឃើញផ្ទះហ្នឹងសិតផ្ទះភ្ញៀវនៅអស់ហើយនិយាយថាអាផ្ទះកំពុងធ្វើហ្នឹងក៏បោះគេដែរចាចឹងនេះពីផ្ទះពីផ្ទះទៀតដីទលាហ្នឹងណាបងបងចាប្រភេទ A ហ្នឹងទាំងអស់បែរមុខទៅត្បូងបងបងចាអញ្ចឹងចាប់អារម្មណ៍អីអាច chat ទៅភ័យសួរពំមិនបាននេះបែរមុខទៅត្បូងក៏មានបែរទៅជើងក៏មានដែរផ្ទះនេះចិត្តហើយមួយទៀតនេះឃើញបងបងចាទីតាំងនៅក្នុងពេញទេបងបងចានៅជីក្រុងស្រួលនៅបងបងមកពីអន2ម៉ាក្រូបងបងជិះ15នាទីមកដល់ហើយចាអត់ឆ្ងាយប៉ុណ្ណឹងហ្មងចាប៉ុណ្ណឹងអត់ឆ្ងាយទេណាចាហើយនេះកម្មភាពជាងនេះនេះបែរមុខទៅត្បូងនេះបងបងពីផ្ទះចាហើយអ្នកដែលទិញផ្ទះដីទទេអញ្ចឹងអត់ហ៊ានតម្លាក់លុយច្រើនត្រូវអត់បងបងកក់ចូលកម្រងតា4000ជាងឬក៏5000ហើយកុងត្រា6ខែចាំផ្ទះរួចណាមកបងផ្ដាច់មក នេះសាប់ភ្ញៀវទិញបុកគ្រឹះនេះចិត្តហើយណា និយាយលេងសើចចាពីទៅក្នុងនេះឲ្យតែមានផ្ទះមានជាងធ្វើឬក៏ផ្ទះហើយសិតតែមានម្ចាស់អស់សិតគេរស់នៅអស់ហើយណានេះអីមើលសម្រស់មើលមើលមើលសម្រស់មើលមិនដែរបងបងជូតដែរប៉ុណ្ណឹងចាជាក់ភ្នែកឯងសំណងអត់20តម្លៃស្មើផ្ទះល្វែងឃើញអត់អានេះបែរទៅជើងចាបែរទៅជើងពីផ្ទះចាបែរទៅត្បូងពីផ្ទះអញ្ចឹងបងបងដែរ ឃើញចាអាច chat ចូល page សួរបានឬក៏ call មកចា call តាមលេខណា call តាមលេខបងបងចាអូយស្អាតតែបងបងអើយចា